សួស្តីអ្នកនាងសកម្មកម្មវីដេអូថ្មីរបស់ TKC ហើយនឹងក៏យើងមកធ្វើអីគេធ្វើវីដេអូរៀបចំថ្មីរបស់បទបានណានៃគាត់តាមចេញម្សិលមិញដែលមានឆានែលជើងថា Rockstar Hot Boy Season 2 អូបងបងឯងវ៉ាន់ដាមែនអូបងនឹងក៏ពួកខ្ញុំអត់តាមស្ដាប់មកទេថាតើតាមចេញមកដល់4ម៉ោងសោះមិញនឹងលុបមក ខ្ញុំមកដាក់នៅលើឡានហីទៅនៅបកគេឡានលើកញ្ចក់អូខេអ្នកតោះគ្នាគឺវីដេអូរបស់យើងគឺបានធ្វើការរីអេកចប់ហើយហើយវីដេអូរបស់គាត់មើលទៅហៀងផ្លាយតែគ្រាន់តែខ្ញុំមកដឹងអត្តន័យរបស់គាត់សំដៅទៅអីចឹងចាណាអរគុណអ្នកដែលសាតាណាមួយពេលច្រើនគឺយើងកម្រឃើញគាត់ចេញអំវីខ្លាមែនតើគ្រាន់តែចេញជាហូបឲ្យដាក់បទចម្រៀងចឹងណាអំសូវវីដេអូរបស់យើងគឺចប់ហើយបើសិនជាអរគុណច្រើនចេះកុំភ្លេចចុចចេញ like share subscribe TKC channel ទា